ត្រង់ចំណុចហ្នឹងខ្ញុំចង់សួរសំណួរមួយថាឥឡូវនេះមានគណៈបកសម្បុកឃុំសង្គមជាធិបតីរបស់លោកតាសំងដោមមសំងដោទៅបង្កើតគណៈបកប្រជាធិបតីមូលដ្ឋានរបស់ក្រមលោកយេងវិរៈហើយនឹងគណៈបកសម្ព័ន្ធប្រជាធិបតីរបស់លោកខឹមសនាហើយគណៈបកអំណាចប្រជាប្រដ្ឋខ្មែររបស់លោកសួនសារិរដ្ឋាហើយនឹងគណៈបកសាមគ្គីខ្មែររបស់អ្នកស្រីលក្ខសភាពឃើញច្រើនណាប្រហែលខែចុងក្រោយនេះលោកយល់ឃើញយ៉ាងម៉េចដែរបាទខ្ញុំយល់ឃើញថានឹងទីបរិយាកាសមួយដែលគេពហុឲ្យខ្មែរយើងនឹងយល់ច្រឡំអ្វីអ្វីគឺជាការបំផុតផ្នែករបស់ប្រជាពលរដ្ឋខ្មែរយើងហ្នឹងក៏មិនថាខ្ញុំសូមបន្ទូលឲ្យខ្មែរយើងហ្នឹងគឺថាដោតចិត្តកំដឹកមួយលើគណៈបកមួយដែលយើងមើលទៅឃើញអ្វីដែលការដឹកនាំរបស់គណៈបកមួយយើងហ្នឹងឈានទៅរកការផ្លាស់ប្ដូរមួយសិនយើងមិនអាចទៅចូលរួមជាមួយគណៈបកផ្សេងបានទេពីព្រោះតាមមតិខ្ញុំគណៈបកដែលថាគេមកចូលរួមទាំងម៉ាម៉ាហ្នឹងគឺខុសទាំងអស់ខុសអីយើងអត់ដឹងថាអ្វីទៅពីក្រោយឆាកដែលគេធ្វើកន្លងមកហ្នឹងតែចំពោះខ្ញុំខ្ញុំគិតឃើញថាគណៈបកទាំងអស់ហ្នឹងមិនមែនបំលផលប្រយោជន៍ខ្មែរបំលផលប្រយោជន៍បរទេសទាំងស្រុងអ្វីដែលនៅពីក្រោយខ្នងគេគឺបរទេសដើម្បីគឺជាបរទេសដែលយុញយកឲ្យខ្មែរយើងហ្នឹងយកច្រឡំគេធ្វើសម្បើហ្នឹងឯងដូច្នេះខ្ញុំទៅទូជឲ្យខ្មែរក្នុងស្រុកខ្មែរកៅស្រុកដោតលើសង្គមជាតិយើងដឹកនាំនៅពេលសង្គមជាតិដឹកនាំផ្លាស់ដូរសិនពេលហ្នឹងបានយើងអាចគិតគូរផ្លាស់ដូរមួយចិត្តបានហ្នឹងឯងអ្វីដែលយើងបន្តផ្លាស់ដូរបានយើងមិនអាចឈានជើងទៅណាទៀតហ្នឹងឯងយើងឲ្យរួមរងគ្នាដោតលើសង្គមជាតិតែមួយទៅបានហើយបាទអរគុណបាទអរបងបងសោស្ថាជាសកម្មជនមួយដ៏សកម្មនៅពេលបច្ចុប្បន្ននៅតំបន់ GTA យើងដូចនេះថ្ងៃនេះខ្ញុំសូមមានជំនួបជួបបងសោស្ថាចំពោះមុខនាយកាពិសេសហើយសូមលើកឡើងសំណួរដូចគ្នាគឺសំណួរសួរថាហេតុអ្វីបានជាបងពុំដែលមានការផ្លាស់ប្ដូរនគរជំហរក្នុងគោលដំណងគាំទ្រគណៈបក្សសង្គ្រោះជាតិរហូតដល់ថ្ងៃនេះបងជម្រាបសួរបងប្អូនទាំងអស់ជ្រាបសួរបងប្អូនជនរងជាតិខ្ញុំគាំទ្រគណៈបក្សសង្គ្រោះជាតិទី1ខ្ញុំមើលឃើញថាមេដឹកនាំស្មោះត្រង់ជាមួយរះទី2ការពារបូរណភាពទឹកដីទី3បើគណៈបក្សសង្គ្រោះជាតិឈ្នះខ្ញុំសង្ឃឹមថាមេដឹកនាំគណៈបក្សសង្គ្រោះជាតិនឹងទាមទារយកកោះត្រង់មកវិញឲ្យបានជាដាច់ខាតឥឡូវមានសំណួរមួយចុងក្រោយតើខាងបងបងដែលអ្នកស្នេហាជាតិបង្ហាញពីឆន្ទៈមិនផ្លាស់ប្ដូររឹងមាំមោះមុតគិតគូរដល់បញ្ហាប្រទេសជាតិហើយគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិជារៀងរហូតជាពិសេសលោកសំរងស៊ីហ្នឹងតើឥឡូវយើងឃើញថាយុវជនស្នេហាជាតិរបស់យើងក៏ងើបឡើងច្រើនតើខាងបងមានពាក្យពេចន៍អីនិយាយផ្ដាំផ្ញើទៅពួកគាត់ក្នុងឱកាសនេះបាទអភ័យប្រជាពលរដ្ឋលោកយល់ច្បាស់តើមានប្រមាណគណៈបកនៅលើសាយវាគឺមានបង្គោលក្រហមគឺគណៈបកកុម្មុយនីបង្គោលបៃតងគឺជាគណៈបកសង្គ្រោះជាតិដូច្នេះទោះបីជាមានគណៈបកកើតច្រើនទៀតក៏មិនមែនជារឿងអីដែលត្រូវភ្ញាក់ផ្អើលដែរព្រោះគណៈបកនោះគាត់កំពុងតែបំរើនយោបាយមួយដោយមិនដឹងខ្លួនឬមួយក៏គាត់ដឹងហើយតែគាត់នៅតែធ្វើមិនដឹងដែលមានទៀកមួយដែលគេនិយាយតាមភូមិឃុំគេថាកាធិបតីតែវិញមានដេកវាយកជើងនឹងក្រមេហើយពាក្យបោះវាដែលវាយំពេលដែលវាយំវាថាអស់មកកវិចនៅមកកវិចនំហើយជាអត្តន័យរបស់គណៈបកបើយល់ថាប្រទេសយើងកំពុងតែបានបាក់ក្បាលចុះចូលទៅក្នុងទឹកឬទៅក្នុងភពយើងត្រូវតែមកចូលរួមជាមួយគណៈបកសង្គ្រោះជាតិសិនវាមានតែ2ទេ2គណៈបកទេចុះហេតុអីក៏យករឿងលំបាកឲ្យបាត់ដាក់នៅក្នុងខ្លួនណាប្រជាពលរដ្ឋលោកយល់ច្បាស់ណាហើយដូចជាវប្បធម៌សន្តិភាពជាងទៀតបើសិនជាវប្បធម៌សន្តិភាពมันមានដំណើរការល្អនៅក្នុងឆ្នាំ2017 18ប្រជាពលរដ្ឋខ្លួនឯងនឹងផ្លាស់ប្ដូរឬក៏បង្វែរវប្បធម៌សន្តិភាពឲ្យទៅជាវប្បធម៌មួយដែលធ្វើឲ្យគណៈបកប្រជាជននឹងឈួតលីលាទៅគិតក្បាលគ្នាយំឡើងចេញបាទអរិយជនសូមផ្ដាំផ្ញើទៅដល់ជាបរិបជាពិសេសយុវជនរក្សាជំហរបងប្អូនក្មួយក្មួយរយៈការកន្លងមកគឺធ្វើបានល្អណាស់ហើយរក្សាអាចជំហរនេះឲ្យរឹងកុំខ្វល់ពីរឿងអ្វីផ្សេងក្រៅពីគណៈបក្សសង្គ្រោះជាតិជំហានទី1បើយើងមិនគិតយកអាកន្លែងនឹងមកដាក់នៅក្នុងខ្លួនទេ
ือคลุ้นยืนเด้ได้ทั่วอ่อนคลุ้นยืนบุ๋มเวงคลุ้นยืนเด้ได้ทั่วอ่อนคลุ้นยืนเมียนเพียบจะบอกเบาโดยฉะนั้นกลุ่มเธอไอ้คลุ้นยืนเมียนเพียบจะบอกเบาคณะปะการการแต่ฉันอ่านแล้วเกี่ยวกับเฮียตีปีการการแต่ฉันพวกได้เวียจึงจังจัดตุ่มเรียนตัดได้เยอะไหมเวียการแต่เพลย์คลายการแต่คลังผู้พิทักษ์ขมายเงือบให้อ่านแล้วมันทำแต่ขมายเด้ส่งไปแต่จางจันจางยุ่นลาวขู่ลาวเข็มไม่เงือบไอ้โดยฉะนั้นกลุ่มบ้าអើអរគុណពេញមកយមកឡើយទេបងបងអារងតទៀតតាមបងណាម្នាក់មានច្បល់បន្ថែមបងសុំក្រុមជើងជាងសិស្សបាទម្នាក់ចុងក្រោយបាទមានច្បល់ល្អមែនទេប្រកាសអ្នកស្នេហាជាតិរបស់យើងបាទសុំជើងសុំបន្ថែមទៀតបងមានរឿងជួបជុំដែរនៅក្នុងសាលាណាខ្ញុំគាំកថាពួកយើងនេះគឺជាជំរឹកអឺដំបងផយើងដែលត្រូវផ្លាស់ប្ដូរគឺគណៈបសុន្ទ្រជាតិអឺប្រពពួកគាត់រឹងពឹងពួកគាត់ຫມាត់ចាប់មើលទៅមានតែពួកគាត់ទេដែលអាចធ្វើការផ្លាស់ប្ដូរបានចំណែកគណៈបដតីបើសិនជាយើងស្រឡាញ់ជាតិរួមគ្នាទាំងអស់គ្នាចង់ផ្លាស់ប្ដូរគឺយើងត្រូវតែប្រកាន់ឆន្ទៈនេះមួយសិនសូមអរគុណគិតបន្តទៅទៀតថាតើប្រទេសជាតិយើងត្រូវធ្វើយ៉ាងណាអរគុណអរគុណចុះចូលមកនេះបងសំដៅលើបាល់ចុះចាំមកបាទឡៅជួបជាមួយលោកប្រធានយុវជនតិចបាទលោកឡាមិនចិត្តបាទហើយដៃក៏លោកចូលមកបំរើគណៈបាសង្គរជាតិនៅតរូនតូនោះបំរើហើយបំរើដាច់កោចោលហ្មងអត់គិតពីសក្តីសំឡងខ្លួនសោះបាទទាំងថ្ងៃទាំងយប់បាទសំជ័យបាទសូមជម្រាបរលឹកដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ទាំងនៅតំបន់ GTA យើងក៏ហាក់ដូចជាពេញទាំងពិភពលោកចុះព្រោះឯវីដេអូនេះនឹងធ្វើការផ្សព្វផ្សាយតាមប្រព័ន្ធ Facebook ប្រហែលជាក្នុង YouTube ដែរអញ្ចឹងខ្ញុំចង់ជម្រាបបង្ហាញដល់បងប្អូនថាមូលហេតុដែលខ្ញុំបានបោះជំហានចូលរួមចំណែកក្នុងការបម្រើការងារគ្រប់គ្រងឧបធម្មដល់គោលជំហរនឹងទិសដៅរបស់គណៈកោសសង្គ្រោះជាតិដោយបងប្អូនមានឆន្ទៈហើយទី1គឺដឹងថាប្រទេសយើងស្ថិតក្រោមការឈ្លានពានរបស់អាណានិគមសង្គមយើងបរទេសដូច្នេះដើម្បីយើងរបស់ប្រទេសជាតិយើងបានពីបរទេសមិនមែនជាការងាយស្រួលទេអញ្ចឹងហើយអាស្រ័យពឹងផ្អែកទៅលើកម្លាំងនៃការគ្រប់គ្រងបងប្អូនទាំងអស់គ្នាដែលបងប្អូនទាំងអស់គ្នានៅថ្ងៃនេះមានឆន្ទៈដូចដូចគ្នាថាយើងសុំធ្វើការផ្លាស់ប្ដូរឋានៈដឹកនាំឋានៈដឹកនាំមិនមែនគ្រាន់តែយើងមានអំណាចធ្វើការគ្រប់គ្រងដឹកនាំប្រទេសយើងបានម្ដងហើយនៅមួយអស់ជីវិតទេតែយើងធ្វើដឹកការដឹកនាំដើម្បីឲ្យប្រទេសយើងមានភាពអភិវឌ្ឍមានការរីកចម្រើនប្រកួតប្រជែងជាមួយអន្តរជាតិមិនមែនប្រកួតប្រជែងតែក្រុមគ្រួសារក្នុងប្រទេសយើងឡើយអញ្ចឹងយើងធ្វើការប្រកួតប្រជែងនោះគឺយើងធ្វើឲ្យអន្តរជាតិមើលឃើញថាយើងមានបច្ចេកទេសក្នុងការដឹកនាំប្រទេសជាតិយើងរហូតដល់ថ្ងៃនេះខ្ញុំមានជំហរគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិដោយយល់ឃើញថាមានតែគណៈបក្សសង្គ្រោះជាតិទេដែលអាចនាំមកវិញនូវជំហរច្បាស់លាស់ធ្វើការផ្លាស់ប្ដូរប្រទេសអ្នកដឹកនាំប្រទេសជាតិយើងបានហើយខ្ញុំនឹងសន្យាថាមិនធ្វើការផ្លាស់ប្ដូរឡើយមួយទៀតថ្មីថ្មីហ្នឹងគណៈបក្សសង្គ្រោះជាតិបានទទួលការអនុញ្ញាតយល់ព្រមពីរដ្ឋាភិបាលស្របច្បាប់ថាគណៈបក្សសង្គ្រោះជាតិជាគណៈបក្សប្រឆាំងមានសិទ្ធិក្នុងការបង្កើតប្រព័ន្ធទូរទស្សន៍ដើម្បីធ្វើការផ្សព្វផ្សាយនូវភាពពិតរឿងពិតដែលកើតឡើងក្នុងប្រទេសខ្មែរដែលបងប្អូនប្រជាប្រដ្ឋខ្មែរមិនបានដឹងនោះដែលគេលាក់បាំងសុទ្ធតែជារឿងនឹងអំពើអយុត្តិធម៌ការទម្លាក់ប្រជាប្រដ្ឋក្រីក្របងប្អូនយើងគ្រប់ច្រករហោះចំចោមកញោទីជនវត្តដែលបងប្អូនបានឃើញឬក៏ទរសោះដូច្នេះគណៈបក្សសង្គ្រោះជាតិមានឆន្ទៈនឹងបង្កើតប្រព័ន្ធទូរទស្សន៍ព្រះអាទិត្យដែលនឹងរៀបចំឡើងក្នុងពេលដ៏ខ្លីខាងមុខហើយប្រព័ន្ធទូរទស្សន៍ព្រះអាទិត្យនេះនឹងត្រូវការចំណាយប្រាក់ច្រើនដូច្នេះខ្ញុំតំណាងឲ្យក្រុមការងារនៅតំបន់នេះសូមលើកដៃសំពះបងប្អូនទាំងអស់ដែលបានឃើញឃ្លីបនេះមេត្តាត្រៀមខ្លួនជួយឧបត្ថម្ភគាំទ្រនៅថវិកាតិចតួចស្ទួយស្ដាងដើម្បីឲ្យនគរបាលជាតិបង្កើតប្រព័ន្ធទូរទស្សន៍ព្រះអាទិត្យនេះឲ្យបានក្នុងរយៈពេលខ្លីខាងមុខហើយសូមអរគុណច្រើនថ្ងៃនេះទៀតក៏សូមបន្ថែមពាក្យសម្ដីចុងក្រោយដោយសារបងប្អូនបានពុទ្ធសភាជាភ្នាក់ងាររបស់គណៈបក្សសង្គ្រោះជាតិម្នាក់បានធ្វើដំណើរឆ្លងកាត់មហាទ្វីបមកដល់ប្រទេសកាណាដាយើងអូជាអ្នករាយការណ៍ពិសេសសម្រាប់ក្រុមការងារទូតរបស់
តំបន់នៅក្នុងប្រទេសកម្ពុជាយើងអូនកំពុងតែធ្វើការរៀនអង្គាសសូមបងប្អូនជួយឧបត្ថម្ភក្នុងការជួយស្ថាបនាកសាងសាលារៀននៅតំបន់ព្រៃអរ៉ែងហើយថវិកានោះគឺពឹងផ្អែកទៅលើកម្លាំងសទ្ធាបងប្អូនទាំងអស់គ្នាដូច្នេះសូមអញ្ជើញបងប្អូនទាំងអស់គ្នាជួយធ្វើការផ្សព្វផ្សាយអំពីរឿងបងប្អូនយើងទាំងអស់គ្នាជួយឧបត្ថម្ភដល់ប្អូនតាមគុណសិទ្ធិផងបាទសូមអរគុណ